凡人千百种，在座全是我衷心的观众。我要这世纪为我起轰动，凡人怎看懂，极泪和极痛挤出的笑容。燃烧火正红，何必跟某撮人变改初衷。无涯的天空似在放纵，如何甘心我平凡被动，如能感应我路上重逢，是地和密码可接通。无涯的思忆若是太重，由零开始过从头感动，如诚心厚爱现实难容，两手空空就让我们相遇。មើលតែខ្ញុំស្រឡាញ់បងលោកហេរ៉ូពួកយើងតាំងពីដើមមកមកដល់ជាអ្នកសកម្មទេជំនាញជាងគេគឺជំនាញខាងលាក់រឿងនៅក្នុងចិត្តពួកយើងត្រូវខំប្រឹងប្រែងមុនពេលប្រកួតចាប់ផ្ដើមធ្វើឲ្យឈ្មោះហឺធីណាននេះខ្លាចជា Trending Search លំដាប់លេខ1ដើម្បីលក់ដាច់ការប្រកួតស្អីក៏ហ៊ានធ្វើដែរStone. Oli. Chang Phai Phang. Khom pamien lok. Kom bong hoh reung ptoa khluon robos Iron leu internet tiet. Mon chang jeung mon chop lam doy pe ni te. Leuk turasap te, me thom te ro. Alo. Pu aing khmuoy thvay. Ke Leo. Phai Phang tha camera khnong lan thot ban sakamaphiep pu aing tang os. Chang tiet ke phya tpa Oli. Jeung nang dok memory card chen mon oy me reung te.សំទោផងខ្ញុំដឹងថាខ្ញុំសម្បូរសត្រូវអញ្ចឹងវីដេអូពីកាមេរ៉ាក្នុងឡាននឹងវាអាប់ឡូតអូតូចូលក្នុងក្រុមហ៊ុនបើមានអ្នកណាសម្លាប់គឺដឹងឃាតករច្បាស់ហុចទូរស័ព្ទឲ្យគេយ៉ាមិនតែទៅជប់គ្នាអូខេបាយឆ្នេះខ្ញុំនឹងលុបវីដេអូភ្លាមខ្ញុំធ្លាប់ប្រាប់លោកហើយនៅថាហ្គេមនេះខ្ញុំធ្លាប់ឈ្នះពានអន្តរជាតិប៉ុន្តែក្នុងនាមលោកជាជើងថ្មីទុកថាអនណាយុទ្ធធនណាវីដេអូនឹងចាំខ្ញុំរកមធ្យោបាយខ្លួនឯងក៏បានហេកុំអានទៅរកហ្គេមដែលលោកបកកែក៏បានWe'll be right back.
ខ្ញុំប្រាប់លោកហើយថាការនៅក្មេងខ្ញុំគ្មានពេលលេងហ្គេមទេដោយសារតែមានគេតាមសម្លាប់ហ៊ានភ្នាល់ហ៊ានចាញ់ឯនឹងជិះថាវីដេអូបានអាប់ឡូតចូល server ក្រុមហ៊ុនមានអីបញ្ជាក់ថាឯលុបចោលទាំងស្រុងទេសម្ដីខ្ញុំម៉ាត់ណាគឺម៉ាត់នឹងសូមបីមកអាយរ៉ុនធ្វើជាស្រីពេស្ចាក៏អាប់ឡូតចូលអ៊ីនធឺណិតដែរលោកគឺថាខ្ញុំអាចជួយលោកបានដែរមិនពាក់ព័ន្ធនឹងខ្ញុំទេគឺពួកនៅ Deep Web ប៉ិនប្រសពខាងរកមើលទើបរកឃើញកុំចិត្តថាខ្ញុំពួកនៅ Deep Web នឹងក៏មានលោកដែរមិនអញ្ចឹងឯងបើមិនជឿមិនដឹងធ្វើម៉េចទេខ្ញុំដឹងថាលោកនឹងធ្វើរឿងនេះឲ្យកាន់តែធំតែខ្ញុំសូមផ្ដាំលោកបំបត្តិចុះលោកចិត្តប៉ារ៉ានូក្នុងខ្ញុំទៅហើយប្រយ័ត្នផងទៅណាចេញប្រណបត្តិការមិនប្រាប់លោកហើយនៅឲ្យគេចាប់យើងគម្រាមទៀតសំទុះមិនអីទេវីដេអូនៅក្រុមហ៊ុនគេថានឹងលុបចោលតែគេលុបចោលឬមួយក៏អត់ខ្ញុំក៏មិនដឹងដែរតាមពិតយើងគ្រាន់តែចង់ផ្ដាច់គេជំនួសលោកកុំឲ្យគេរស់រឿងប្តេះផ្ដាស់មិនស្មានថាបង្ករឿងថែមទេតែទោះយ៉ាងណាសំទុះផងហើយពួកជើងទាំង3នាក់ចាំមិនសំទុះគ្នាធ្វើអីចាំធ្វើអីហ៎កាលនៅអ៊ីរ៉ាក់បាក់មានអ្នកច្រានខ្ញុំទេខ្ញុំហើយជាស្លាប់បាត់ទៅហើយយ៉ាងហើយណាស្លាប់នេះគួរតែលើខ្លួនខ្ញុំមិនគួរលើខ្លួនឯងទេកុំតន់អីរឿងនេះតាមពិតគឺខ្ញុំត្រូវទៅជួយលោកគ្រាន់តែគេទៅមុនខ្ញុំតាស្លាប់នេះគួរតែជារបស់ខ្ញុំហេនាងក៏មិនអោយដែរលីអូធ្លាក់ចូលក្នុងភួងនាងក៏បន្តជីវិតដើម្បីរកគេបើមិនអញ្ចឹងទេគេត្រូវកប់ក្រោមដីបាត់ទៅហើយហេមិនគួរនាំគ្នានិយាយពីរឿងជួយជីវិតខ្ញុំចឹងចូលរឿងអ្នកខ្ញុំជួយពួកឯងនោះអត់និយាយទេគឺចេះទេបើនិយាយរឿងទាំងអស់នោះក៏មិនដឹងថានិយាយដល់ពេលណាចប់ដែរមិនមែនទេលោកប្រញាប់ខ្លាំងហ៎ណាត់អ្នកណាហ៎មានមិត្តភក្តិដែរហ៎មែនហើយលើនេះអត់ទាន់និយាយនឹងទេខ្ញុំនេះមានក្របកំភ្លើង3បាយមនុស្ស6នាក់បើខ្ញុំទៅមិនទាន់ទេគេវាយហាមលើខ្មុំតិចចឹងយ៉ាងម៉េចដែរក្របប្រើអស់ប្រើក្បាច់គុណម្ដងបើមិនដាច់សះលោកមនុស្សដែរខ្ញុំវាយពួកនោះឲ្យដឹងម្ដងណែខ្ញុំជួយហើយនឹងសម្ដែងក្រាន់បើទៀតគឺលោកអ្នកខុសហាលោកអ្នកខុសជុលកែវមកជុលមួយជុលមួយការប្រកួតកណ្ដាប់ដៃអាគីប្រកួតចាប់គូចាប់ដៅចំឡងមកប្រែបន្តិចបាយជភិប8ក្រុមនឹងធ្វើការចាប់ឆ្នោតឈ្មោះដៃគូហើយធ្វើការប្រកួតសារកម្លាំងដំបូងក្រុមនីមួយនឹងរើសសមាជិកម្នាក់ឡើងពីបីឈ្នះដៃគូនឹងអាចបែងអ្នកទី2ហើយចំណែកអ្នកចាញ់គឺចាត់ឲ្យអ្នកទី2ឡើងប្រកួតវិជ្ជាបីប្រកួតនឹងឡើងទៅវគ្គបន្ទាប់អ្នកដែលបានបន្ទាប់អន្ត្រីទេបងសូមអបអរសាទរដល់ក្លឹបអន្ត្រីទេឡើងទៅវគ្គបន្ទាប់
ឡើងទៅវិញបន្ទាប់អបអរសាទរសាច់ដុំមនុស្សធំជាងផ្អែកទៀតហើយប្រហែលសាច់ដុំជុំដែរវ៉ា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 ពិតជាទូដៃគូក្នុងរូបពីមែន Mr. P ពិតជាសហជីវរួមជាសហជីវទៀត Mr. P ឡើងទៅវាបន្ទាប់អបអរសាទរកំពុងតែចៃយោវិញចៃយោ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 គូបាទទេស្លាប់ហើយអ្នកឡើងវាបន្ទោអន្ត្រីទេក្រុមហ៊ុនសន្តិសុខអន្តរជាតិប៊ូស៊ីងឡើងវាបន្ទោអបអរសាទរខាងក្លឹបអន្តរជាតិតាមពិតទៅគាត់គឺជាអង្គរឯកជនរបស់ក្រុមហ៊ុនសន្តិសុខអន្តរជាតិហ៊ុយស៊ីងបងប្អូនប្រគួតគ្នាគឺពិតជាគុកឃើញដល់ហើយដល់វិញបន្ធូរអារម្មណ៍វាយតាមដំណាក់កុំឲ្យស្លន់ស្លោឲ្យសោះណាឡនឡោះពីបងឡងវាយតាមដំណាក់ទូដៃខ្ញុំផងអាយទីត្រូវទូដៃបដាល់បៃទឹកហាមបាច់ពីក្រោយខ្នងនិងរោគចាក់ផ្លិតមនុស្សអូខេទុំទៅសាកណ្ដាប់ដៃនឹងវាថយក្រោយហើយចាំបាច់ពីឆិតវិញតាំងអារម្មណ៍បងមកជុំដងហើយអ
់គេទៅចៅក្រុមបណ្ដាពិន្ទុតំណាងឲ្យវុយស៊ីង170ពិន្ទុអិនទ្រីទេពបាន173ពិន្ទុហឺធានានជាអ្នកឈ្នះយេចាចាចាខ្លាំងដល់ហើយលបងឡុងខ្ញុំអត់ហៅឈ្មោះបងខុសទេណាបន្តិចទៀតអាពេមីស្ទ័រធីនោះដួលឲ្យបានណាអានានបកាយមែនអានានបកាយមែនលោកគ្រូយេYes. អានេះប្រកែវាយដកថយវាយដកថយឲ្យវិលជុំកុំលេងក្តាប់ដៃជាមួយវាអសោះធ្វើអញ្ចឹងវាឈ្នះទេលោកមីស្ទ័រធីនមើលទៅវាខ្លាំងជាងគ្រូគិតឆ្ងាយណាស់ប្រភពមិនដាឈ្មោះពេញគេ Phil Thompson ធ្លាប់ចូលរួមប្រដាល់ខ្នាតធំជាច្រើននៅអាមេរិកពីមុនជា Top 50ប្រចាំនៅអាមេរិកផ្ទាល់តែក្រោយមកក៏បាត់សមត្ថភាពជាង3ឆ្នាំលោកនេះជាការប្រកួតដំបូងក្រោយពេលលេចមុខមកវិញសម្រាប់ឲ្យលេចមុខកម្ពុជាហុងកុងប្រដាល់ផ្ទៃស្រឡាញ់ខ្ញុំទៅជួយឆែកបន្តិចមើលរួមមើលឋានៈណានៅពីក្រោយខ្នងគីអូខេក្រោកមកក្រោកមកមួយក្រោកឡើង2 3 4 5 6 7 8 9 10កំទន់អោចាអោចាទៀតដៃមួយទៀតដៃខ្លាំងខ្លាំងអូខេអរគុណទស្សនិកជនទាំងអស់គ្នាដែលនៅទីនេះចូលរួមការប្រកួតយើងនៅយប់នេះហើយពេលនេះខ្ញុំសូមអញ្ជើញជើងឯកបដាល់កំពូល2អ្នករបស់យើងនៅយប់នេះជាបឋមគឺស្ដេចបដាល់ហឺធីណាតួមកសូមជញ្ជិញម្នាក់ទៀតគឺរដ្ឋក្រោះពីជាតិរបស់យើង Mr. T អូខេនៅទាំងពីរឈរនៅចំហត្រង់បានអត់អូមើលទៅអារម្មណ៍ដូចជាពូកញ្ជ្រោលណាស់ណោះអូខេយើងនឹងវាយឲ្យស្លាប់អេក៏អត់ស្លាប់ស្ងប់អារម្មណ៍សិនអូខេជិតបានប្រកួតហើយអូខេស្ងប់អារម្មណ៍កុំអានទេសាការប្រកួតបន្ទាប់គ្រប់គ្នានឹងចាំមើលណាជុំមួយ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 ហូបបាយតើខ្ញុំបាយអ្ហ៎អាខេនដល់ត្រង់ម្ដាយនោះធ្ងន់ដល់កោ
ខ្ញុំវល់ខ្ញាក់លើសាវៀនតែចេះសំណាំងខ្ញុំមិនងាយចុះចាញ់ដាក់ពីដៃចំពីមុខរបស់គេវិញការពុតឯងក៏នៅខាងវុយស៊ីងដែរចាញ់ឬឈ្នះក៏នៅតែដដដែរស្អីគេវុយស៊ីងគឺវុយស៊ីងអន្តរីទេពគឺអន្តរីទេពមិនបានជានិយាយលេងគ្នាអញ្ចឹងអាចារ្យជាបងប្អូននរគ្នាលេងសើចទេហូបបាយហូបបាយប៉ុន្តែខ្ញុំមើលទៅមីស្ទ័រធីននោះពិតជាមិនធម្មតាទេដៃគូគាត់គ្មានអ្នកណាម្នាក់ខ្សោយទេមែនហើយខ្ញុំក៏យល់ថាអញ្ចឹងដែរដៃគូគេនោះគឺពិតជាខ្លាំងខ្លាណាស់មែនហើយពេលបញ្ចុះកំហឹងគ្នាអញក៏វាយដែរគួរឲ្យខ្លាចម្ល៉េះលោកគ្រូលោលោកគ្រូម៉េចជួយរំជួយបាយជួយអាណានទប់ទល់គេផងអឺដូចពេលទៅហាត់ធម្មតានឹងបានហើយអឺបន្ថែមកម្លាំងបន្ថែមកម្លាំងដៃបន្តិចទៅបានហើយមើលទៅបើគាត់បន្ថយកម្លាំងតែរវិសអាចមានប្រៀបជាងវិញខ្ញុំក៏គិតបែបនេះដែរអាយរ៉ុនដាមឡៃកំណាប់ដៃស្រាលស្រាប់គេអាចប្រមូលការវឹកហាត់ពាក់កណ្ដាលទៅអាចហក់លោតខ្សោយយ៉ាងហ្នឹងខ្ញុំចាំបានមីស្ទ័រធីនុងមានដៃគូម្នាក់រៀងរវិសហើយមីស្ទ័រធីនុងក៏ចេះរុញគេដល់កែងទៅផ្ដួលគេបានតែដៃគូគាត់គួរតែត្រូវបំភ័យឲ្យចាញ់ជាងតាមពុតកណ្ដាប់ដៃអាចកិច្ចបានតែមែនហើយគួរតែមុនពេលគេរុញដល់កែងសេវិនត្រូវវាយទៅហើយគេបកកែវាយមិនឆិតត្រូវតែកិច្ចមកខាងនេះសិនរួចហើយចាំដាក់គេតាមក្រោយទីបើសិនបងកិច្ចរួចហើយចាំវិញនោះគួរតែយឺតណាស់លោកវិញបញ្ឆិតមួយរួចកិច្ចចាញ់ចាំដាក់មួយដៃភ្លាមអូខេសាក់មើលអត់ទេអោនចុះថែមទៀតត្រូវដាល់ឲ្យចំពោះតែម្ដង1 2 3នឹងហើយធ្វើបានល្អនឹងបាន1 2សាតាអូក្រានីមើអះអរគុណពូអ៊ីងមិនដែរស្រួលខ្លួនទីមើលទៅដូចជាគ្មានពលឹងថ្មីថ្មីនេះមើលផ្ដាពេករៀងហត់បន្តិចតែការផ្ដាល់ពិតជាល្អមើលមែនជក់ចិនអានានវាយបានល្អណាស់បរិយាកាសល្អហើយមិនចេះផ្ដាល់នៅជក់ចិត្តដល់ថ្នាក់នឹងបានន័យថាហ្វាយយ៉ាងធ្វើបានធំដុំណាស់ឯងត្រូវដឹងថាហ្វាយយ៉ាងក្រៅពីរៀបចំការប្រដាល់គេនៅជាប់រវល់ធ្វើអីទៀតអត់មានមែនទេហើយអបនេះគិតតរោរឿងតែម្ដងតែអាណានពួកគេមិនសូវខ្វល់អីច្រើនទេខ្វល់តែប្រដាល់អញ្ចឹងអាយរ៉ុនមានទំនុកចិត្តផ្ដួលមីស្ទ័រធីទីឬថាមីស្ទ័រធីនោះខ្លាំងគ្មានគូប្រៀបតើបចាប់ផ្ដើមប្រកួតមិនដល់10វិផងគេផ្ដួលដៃគូបានអាណានត្រូវជួបគេច្បាស់ជាពិបាកយកឈ្នះអញ្ចឹងបានហ្វាយហ្វាងរកគេមកព្រោះតែចង់ឲ្យការប្រកួតល្បីខាងសមាគមមានគេខ្លះទទួលស្គាល់ថាពីមុនគឺ Top 50 ប្រចាំអាមេរិកអញ្ចឹងគេគ្មានមូលហេតុមកមានតែមកផ្សព្វផ្សាយការប្រកួតហើយចូលរួមប្រកួតក្រៅផ្លូវការមួយមើលទៅមិនដូចអញ្ចឹងទេព្រោះតែចាប់ដើមប្រកួតខ្ញុំមើលឃើញតែប៉ែនឹងហ្វាយហ្វាងនិយាយស្ងាត់ស្ងាត់សម្រាប់មីស្ទ័រធីនុងមើលតែចៃដន្យពេកច្បាស់ជាមានអីចម្លែកហើយវ៉ាផមូនីថាប៉លីសឆ្លាញ់ស្រីស្រីដែលរវល់ម៉ាករបស់អាយរ៉ុនមិនមែនជាស្រីពេស្យាទេប៉ារបស់គេក៏មិនមែនជាប៉លីសដែរនៅថាក្រុមតាមរកមនុស្សទៀតចូលដៃគ្នាស៊ើបថាប៉ាគេជានរណាឡនណាមនុស្សតាមរកកាន់តែច្រើនកាន់តែល្អហ្វូរ៉ូមធំធំខ្លះនៅហុងកុងសុទ្ធតែនិយាយពីអាយរ៉ុនលើបណ្ដាញសង្គមក៏មានមនុស្សជាច្រើនកំពុងសិក្សាថាតើមីស្ទ័រធីហើយនឹងអាយរ៉ុនមួយណាជាអ្នកឈ្នះដោយទាំងហ្វាយហ្វាងហ្វេនលូកក៏កានឡើងផងដែរមានជើងឯកប្រដាល់ធំដោយមីស្ទ័រធីចូលរួមច្បាស់ជាតាក់ទាញទស្សនិកជនច្រើនមកមើលការប្រដាល់យើងតែក្រោយខ្នងមានការសង្ស័យច្រើនទុកចិត្តចុះខ្ញុំនឹងបន្តស៊ើបមីស្ទ័រធីនោះបើសិនជាបានដំណឹងអីខ្ញុំនឹងប្រាប់លោកបាយទៅសិនហើយអ
High Hunter ហើយបដាល់កណ្ដាប់ដៃអាគីល្បីរន្ទឺអ្នកណាក៏និយាយពី Iron និង Mr. T ដែរលើកនេះខ្ញុំពិតជាខំរៀបចំអស់ពីចិត្តអញ្ចឹងហើយមិនល្បីមិននឹងកើតចូលការប្រកួតនេះសម្រាប់បានគោលដៅហើយនៅហើយបានសម្រាប់អីលឿនម្លេះខាងកសែតលោកចង់ sponsor អត់ខាងកសែតគ្មានចង់ sponsor អញ្ចឹងទីតែការបដាល់នេះខ្ល้ายជាប្រធានបទក្តៅនៅ Deep Web ពួកយើងក៏ចាប់អារម្មណ៍ដែរលោកស្គាល់ Deep Web ដែរចៃដន់ល្អមែនតើពួកយើងរើស៊ីខាងកសែតដឹងលឿនណាស់អាយគិតតែផ្សាយដំណឹងតាម Forum ចឹងចឹងហោះឡើងអាកាសបញ្ហានិយមហួសក្តីស្រមៃឈ្មោះអ្នកប្រើទាំងអស់នឹងជារបស់ឯងទាំងអស់មែនអត់លោកចង់ដឹងរឿងអីឯងជាអ្នកផ្សាយដំណឹងធម្មតា Iron ជាស្រីពិសាក្នុង Deep Web មែនអត់មិនក៏ធ្វើអញ្ចឹងមានបំណងអីអ្នកផ្សាយដំណឹងនៅ Deep Web មានរាប់ម៉ឺននាក់មិនក៏គិតថាខ្ញុំផ្សាយហើយប្រធានបទនោះពេលលេចមុខឡើងនៅ Deep Web វាកាន់តែធ្វើឲ្យខ្ញុំរំជើបរំជួលការផ្សាយដំណឹងអញ្ចឹងលើ Online ខាងកាសែតលោកដឹងខ្យល់អីអូខេមិនព្រមប្រាប់ខ្ញុំក៏មិនមកខំដែរតែខ្ញុំសូមប្រាប់ឲ្យហើយអ្នកតាមមើលឯងមិនមែនមានតែខ្ញុំទេមីស្ទ័រធីចង់តាមមើលក៏មើលចុះតែជើងឯងបដាលើកនេះគេតាមខ្ញុំធ្វើអីតាមលំដាប់ថ្នាក់មីស្ទ័រធីការប្រកួតប៉ុណ្ណឹងគេមិនចាប់អារម្មណ៍នោះទេគេមកចូលរួមអាចនឹងមានមូលហេតុផ្សេងខ្ញុំរៀបចំឲ្យគេប្រកួតខ្ញុំច្បាស់ជាស៊ើបច្បាស់ហើយឯងមើលទំព័រទី2មីស្ទ័រធីចូលធ្វើជាអ្នកប្រដាល់គាត់ជាតបស៊ីឈ្នួលសម្រាប់មនុស្សអត្តសញ្ញាណនិង background មិនណយទេតាមខ្ញុំមើលគេមិនមែនមកត្រឹមប្រកួតទេគ្រប់យ៉ាងមិនសាមញ្ញដូចឃើញសម្បកក្រៅច្បាស់ជាកើតអីហើយបាត់បែនតាមកលៈទេសៈផងលោកបន្ទប់នេះមីស្ទ័រធីកំឡុងខ្លាំងជាងគេគឺពេលដែលគាត់វាយបញ្ឆាន់គាត់រៀងចុះចិត្តឆ្មក់ពេលចិនបើថាអាចកុំឲ្យគាត់ចូលមកគីលោកអាចនឹងមានប្រៀបជាងដឹងហើយគីឆ្នះច្រើននៅអាមេរិកច្បាស់ជាពិបាកទប់ទល់ជាមិនខានប្រយ័ត្នផងណាយ៉ាងម៉េចដែរមិនទុកចិត្តបងធំហ៎ខ្ញុំខ្លាចថាបងដូចល្មុនអញ្ចឹងគេបង្ខំដល់ឈុតសូម្បីតែខ្ញុំក៏មិនឈប់មិនបានទុកចិត្តចាស់ខ្ញុំនៅប្រមូលទុកតួលេខវឹកហាត់ Iron រហូតជីបចរនឹងកម្រិតអរម៉ូនគាត់បើថាវាដល់កម្រិតលើសកម្រិតភាពក្រើកក្រោតគាត់នឹងកាន់តែបញ្ចេញចេញមកសរុបទៅបើអាចបញ្ឈប់គាត់មុនពេលនោះបានដឹងច្បាស់ថាលែងមានការរឿងបែបនោះទៀតស្ដាប់បានអត់បរិយាកាសជុំវិញក៏អាចប៉ះពាល់បានដល់ចំណុចណាទើបលើសកម្រិតដល់ពេលនោះអាចបន្តវាយឬមួយក៏អត់ចាំបាច់សួរដែរគ្រូបង្វឹកនឹងជាអ្នកសម្រេចពេលដែលចង់ឲ្យខ្ញុំឈុំបោះកសែតពូកូឲ្យខ្ញុំហ៎ខ្ញុំនឹងជប់ភ្លាមមិនអីទេខ្ញុំនៅមើលថែបងឲ្យល្អមិនឲ្យបងកើតរឿងអីទេអរគុណរ
ក្សាកម្លាំងកាយប៉ុណ្ណឹងទៅត្រូវហើយមិនងាយត្រូវរបួសនោះទេខ្ញុំដឹងហើយមានដឹងអត់ក្រោយពេលខ្ញុំចាប់ផ្ដើមបដិលវិញខ្ញុំដឹងថាកម្លាំងកាយនិងកម្លាំងចិត្តខ្លួនឯងគ្រប់យ៉ាងគឺប្រសើរជាមុនឆ្ងាយណាស់ហើយចិនកាន់តែរីករាយលែងភ័យខ្លាចដូចពីមុនអរគុណហើយនឹងហើយជាការងារគ្រូបងវឹងនឹងនឹកមើលទៅលើកមុននៅហ្វីលីពីនលោកជួយខ្ញុំក៏មិនចាំថាបានអរគុណលោកផងប៉ុនឈួតណាស់ខ្ញុំមិនញ៉ងឲ្យមនុស្សស្រីរបួសទៅកើតទេមានដឹងអត់ទួលនទីបរំគឺការពារស្រីស្រីនឹងហើយអាយរ៉ូនមានរឿងអីនឹកឃើញខ្សែភ្នែករបស់លោកពេលជួយខ្ញុំលើកមុនពិបាកបំភ្លេចខ្ញុំនឹងមិនភ្លេចអស់មួយជីវិតចង់និយាយអំពីខ្សែភ្នែកពេលដែលខ្ញុំវាយមនុស្សគួរឲ្យខ្លាចអត់ហើយអត់ខ្លាចទេខ្ញុំមើលឃើញពេលនោះលោកបារម្ភពីខ្ញុំបារម្ភខ្លាចខ្ញុំមានរឿងអីចង់និយាយពីខ្សែភ្នែកខ្ញុំហ៎ប្រហែលមិនមែនខ្ញុំទេមិនមិនមែនជាលោកទេពេលខ្លះពិតជាខ្ញុំមែនតែពេលខ្លះមិនមែនជាខ្ញុំទេហើយនិយាយយ៉ាងម៉េចស្រួលជាងសំខាន់នឹងម្នាក់នេះគឺល្អហើយយ៉ាងម៉េចហើយអាយរ៉ុនតាមពិតទៅហើយយ៉ាងម៉េចទៀតហើយខ្ញុំមានរឿងចង់និយាយយ៉ាងម៉េចនឹងធម្មតាដូចជាស្រស់បោះយ៉ាងម៉េចហាត់មកដល់ហើយក្លៀនចង់ញ៉ាំអីមែនអត់ទេចាំពេលប្រកួតចាប់ចាំនិយាយវិញតែតាមចិត្តទេតែនិយាយត្រង់ខ្ញុំដូចជារឿងក្លៀនបន្តិចដែរទៅញ៉ាំអីយ៉ាងជួយស្រីត្រង់កលាក់ដៃកុំឲ្យតឹងពេកណាបាទអានាណាអាយមានកម្លាំងខ្លាំងពេលដែលខឹងបន្តិចទៀតពេលឡើងប្រកួតជាមួយដៃគូប្រយ័ត្នចំណុចខ្សោយដៃគូណាពេលមានចន្លោះដាក់ចំគោលដៅដាច់ខាតកំសន់ស្លោយសោះលេងមួយមួយតាមចង្វាក់ណាយល់ទេបាទលោកគ្រូអានានពឹងលែងហើយស្លាកសាលាបដន្ត្រីទេពលើដៃឯងហើយប្រឹងឡើងខ្ញុំជឿជាក់កម្លាំងអាយរ៉ុនលោកច្បាស់ជាជោគជ័យដៃគូលើកនេះរៀងពីបានបន្តិចកុំឲ្យមួយម៉ៅវាយដូចធម្មតាទៅកុំអរំអីខ្ញុំច្បាស់ជាឡើងបដល់ឲ្យអ្នកទាំងអស់គ្នាបានទស្សនាអូអបអរដល់ហើយដូចជាធំចំហាយឈ្នះរៀបផែនជប់លៀងហើយមែនទេរឿងប្រកួតនេះមិនបាច់ឈ្នះហើយក៏មិនបាច់ចាញ់តែខ្ញុំនឹងប្រឹងឲ្យអស់ពីលទ្ធភាពជឿជាក់ណាស់ពួកឯងម្នាក់លើសាំងវៀនម្នាក់ក្រោមសាំងវៀនប្អូនឯងច្បាស់ជាមិនឲ្យឯងមានរឿងហ៊ានធានាគ្រប់គ្នានិយាយពីអីកុំតែខ្វល់ខ្ញុំឈ្នះក៏ឈ្នះទាំងត្រឹមត្រូវពឹងលើកណ្ដាប់ដៃទៅដណ្ដាប់ជ័យជំនះឈ្នះមិនមិនសំខាន់សំខាន់គឺលទ្ធផលកណ្ដាប់ដៃមីស្ទ័រធីដូចកណ្ដាប់ដៃលោហានបង្ក្រាបមីអញក៏ឃើញដែរមែនទេពួកអញម្នាក់ឡើងសាំងវៀនពីអ្នកអនឡាញទោះជាយ៉ាងណាក៏ឈ្នះដែរលន់ណាចាំហ្វីហ្វានកុំរោរឿងជាងឲ្យសោះខ្ញុំគ្មានរោរឿងទេអញជួបស្លាប់ច្បាស់ជាជុលជួយបន្តិចទៀតខ្ញុំប្រគល់មីដៃមីឲ្យពីអ្នកអនឡាញស្អីវាគ្រប់គ្នាមានរឿងសង្កត់អីចម្លែកម្លេះខ្ញុំក៏មិនដឹងដែរអេតែទៀតប្រកួតចាប់ធ្វើសន្និសីទកសែតរៀបចំអ្នកកសែតអនឡាញអង្គុយមុខត្រូវតែជាក្រុមហ៊ុនខាងអនឡាញអរគុណឈិញឈិញអេ
សេធីងអៃរ៉ុនកំពុងតែត្រៀមខ្លួននៅបន្ទប់សម្រាប់ត្រូវការខ្ញុំជូនតែឬអត់មិនបាច់ទេមុនប្រកួតគេគួរតែមានរឿងច្រើននិយាយជាមួយសេរ៉ូកុំរំខានអីអូខេអញ្ចឹងខ្ញុំនាំអ្នកនាងទៅអង្គុយចាបាទខ្ញុំសូមតំណាងហុងកុងជើងគាត់មកពីសាលាប្រដាល់អន្តរជាតិឈ្មោះហៅក្រៅរបស់គាត់គឺកណ្ដាប់ដៃជាគាត់ឈ្មោះថា Iron Hierna អូខេតោះនេះសុំតំណាងអាមេរិកឬសុំវិនប្រដាល់គ្មានប្រណីនោះទេគាត់ពិតជាសហជីវរត់ក្រោយទៅទៀតគាត់មកពីខាងរត់ក្របពិឃាតឈ្មោះហៅថា Mr. Heath សុំស្វាគមន谁来听哇哎没有这样你有能什么来听吗来听什么什么来几岁快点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 ជាទុកដាក់ពេលណាគួរឈប់ចាំខ្ញុំប្រាប់ទីហាមវាយកញ្ចឹងកហើយនឹងរងចាក់ផ្លិតមនុស្សយល់ទេវាយតែបីចិត្តទេប្រឹងអស់ហឹកនិយាយនឹងសម្លេងឯងចោលឯងគ្មានរស់ទេអូខេការប្រកួតជិះចាប់ផ្ដើមហើយចាប់ប្រាំហាន់ធើកុំប្រាប់ថាមកសុំសម្បត្តិនៅពេលនេះណាខ្ញុំស្គាល់នាយកធនាគារម្នាក់នៅក្រុងញូវយ៉កគេជួយស៊ើបឲ្យខ្ញុំបានរឿងខ្លះមីស្ទ័រធីមុនពេលដែលមកហុងកុងកងធនាគារគេស្រាប់តែកើនលុយ10លានគឺក្រុមហ៊ុនកោះវើជីនអង់គ្លេសមួយជាអ្នកវេលុយចូលអ្នកណានៅពីក្រោយខ្នងខ្ញុំស៊ើបមិនដល់ចង់និយាយថាមីស្ទ័រធីមានគេជួលធ្វើការហ្វៃហ្វាំងឯងប្រយ័ត្នខ្លួនតិចទៅអរគុណហ្វៃហ្វាំងយ៉ាងម៉េចរឿងក្រុមហ៊ុនដោះស្រាយហើយនឹងរួចហើយតែមិញនេះពេលដែលខ្ញុំមកឃើញលីអូប្រញាប់ជ័យឡានរបស់ខ្ញុំទៅដូចជាមានរឿងអីមិនទាន់ទៅប្រញាប់អញ្ចឹងហើយអត់មើលប្រដាល់អាយរ៉ុនទៀតមើលកន្លែងផង
ចាប់ផ្ដើមលីអូស្អីមានរឿងអីរកគេមានការអីលីអូខ្ញុំចាំរកលីអូអ្នកពាក់ព័ន្ធអីនឹងលីអូខ្ញុំសុំដកថយហើយកាត់ស្អីស្គួតស្អីឯងទៀតហើយចាំដកថយទេគេនិយាយផ្លាស់ទេអត់ទេអើចេញចេញចូលមកអេអេនេះមិនគ្រូយើងឯងហ៊ានប្រឡាប្រដាខ្ញុំសាច់ជឿស្រីទៀតបើមិនអញ្ចឹងនោះនោះស្រីទៅមិនឡាប់ដល់ទេតែនិយាយស្អីហុយ
សញ្ញា GPS នៅខាងមុខនៅខាងមុខនោះហើយខ្ញុំត្រូវមកខាងនោះអូខេបានដឹងថាអ្នកណាគឺជាបងប្អូនទី3ហើយបើគ្មានបញ្ហាគួរតែមិនអីទេអ្នកណាខ្ញុំមានពេលគ្រប់ទៅចាត់ការអូខេចាប់ដាក没完没了。